បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel YouTube ខ្ញុំបាទអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទាក់ទងនឹងការ edit រូបអញ្ចឹងគឺថាមួយរយៈនេះខ្ញុំឃើញប្រភេទedit រូបនៅបរទេសគេ viral មែនតើរូបភាពយើងយូរឆ្នាំព្រាលមើលទៅឃើញឬក៏រូបភាពយើងមិនច្បាស់អញ្ចឹងយើង edit ឲ្យវាទៅច្បាស់ 4K អញ្ចឹងណាចឹងវីដេអូនេះគឺវា viral នៅស្រុកគេអ្នកទាំងអស់គ្នាស្រុកគេគឺពេញនិយមមែនតើអញ្ចឹងខ្ញុំឃើញក៏ខ្ញុំមានអារម្មណ៍ថាចង់យកមកចែករំលែកឲ្យពុកម៉ែបងប្អូនចេះធ្វើអស់គ្នាអញ្ចឹងសម្រាប់បងប្អូនណាឬក៏ពុកម៉ែបងប្អូនណាដែលគាត់មិនទាន់ចេះអាចមកធ្វើជាមួយខ្ញុំឬក៏រៀនធ្វើតាមខ្ញុំបានតែសម្រាប់បងប្អូនណាដែលគាត់ចេះហើយសូមអធិស្ឋានផងការធ្វើរបស់ខ្ញុំអញ្ចឹងមុននឹងឈានទៅដល់ការធ្វើបង្រៀនហ្នឹងកុំភ្លេចជួយ like subscribe ខ្ញុំអ្នកមួយផងអញ្ចឹងជាដំបូងបងប្អូនចូលមកក្នុង Google Chrome មកបន្ទាប់ពីបងប្អូនចូលមកក្នុង Google Chrome ហើយបងប្អូន search ពាក្យតាមខ្ញុំមកណា search ពាក្យអង់គ្លេសថា dollar អូខេបងប្អូនបាយតាមខ្ញុំនឹងមកហើយចុចបញ្ជូនទៅបាទបន្តមកបងប្អូននឹងឃើញហើយនៅលើគេតែម្ដងដែលមានពាក្យអង់គ្លេសថា dollar អញ្ចឹងបងប្អូនចុចនៅជាប់កន្លែងនឹងមកអក្សរនឹងមកអូខេបងប្អូនចុចមកហើយវាចូលមកដល់កន្លែងនេះគេឲ្យយើងដាក់រូបភាពហើយនឹង link អញ្ចឹងបងប្អូនចូលទៅដាក់រូបភាពទៅអញ្ចឹងនេះខ្ញុំឧទាហរណ៍ខ្ញុំចូលទៅដាក់រូបភាពដែលខ្ញុំទើបតែថតមិញគឺអត់ច្បាស់ទេបាទគឺជាប្រភេទអប្សរាដែលខ្ញុំរៀងចូលចិត្តដែរអញ្ចឹងយើងចូលទៅដាក់អញ្ចឹងហើយបងប្អូនដាក់ link មកណាដាក់ link ដែលយើង copy link ហ្នឹងណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់អត់ដឹងថាយក link ឬក៏យកអក្សរនឹងពីណាមកទេអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំនិងខ្ញុំដាក់ link នៅខាងក្រោមវីដេអូ YouTube របស់ខ្ញុំហ្នឹងហើយអញ្ចឹងបងប្អូនគ្រាន់តែចូលទៅ copy link មកហើយយកមកដាក់មកណាអក្សរហ្នឹងណាហើយបងប្អូនចុចបញ្ជូនទៅអូខេហើយបន្ទាប់មកបងប្អូនរងចាំតិចគេកំពុង skip ឲ្យយើងអ្នកគ្នាអញ្ចឹងវារងចាំពេលរៀង1នាទីដែរអាចនឹង1នាទីណាទាំងអស់គ្នាបាទពេលខ្លះក៏វាអត់ដល់ដែរដោយទូរស័ព្ទដែរទូរស័ព្ទខ្លះវាដើរលឿនទៅទូរស័ព្ទខ្លះក៏ដើរយឺតទៅអញ្ចឹងដូចខ្ញុំប្រើប្រភេទ Android ទេដោយសារតែ iPhone ក្តៅពេកចុចមុំអីអាចនឹងតាក់អញ្ចឹងអ្នកគ្នាអញ្ចឹងAndroid ខ្ញុំវាយូរដែរអ្នកគ្នាអញ្ចឹងយើងត្រូវការរងចាំទៅអញ្ចឹងយើងចូលទៅមើលអប្សរាដែលយើង edit ហើយមិញយើងចុចចំរូបហ្នឹងមកឥឡូវនេះគឺច្បាស់មែនតើអ្នកទាំងអស់គ្នាគឺ 4K ដូចវីដេអូដែលគេធ្វើបង្រៀនមែនតើហើយបន្តមកបងប្អូនគ្រាន់តែចុច down មកណាចុច down ខាងក្រោមនោះ down ពុបមកគាត់ចុច down ណាអ្នកគ្នាអូខេយ៉ាងយើងធ្វើការ down បានហើយយើងចេញទៅមើលរូបមិញតែច្បាស់ប្រហែលភាគរយចឹងនេះគឺជារូប edit ហើយនេះគឺជារូបអត់ត edit នេះគឺជារូបដែលខ្ញុំថតពីវីដេអូ TikTok ហ្នឹងអ្នកគ្នាបន្តមកក៏ខ្ញុំ edit អូខេបន្តមកក៏ចេញបានលទ្ធផលបែបនេះគឺច្បាស់ប្រកែមែនអញ្ចឹងសម្រាប់បងប្អូនណាដែលអត់ត subscribe ខ្ញុំកុំភ្លេច like subscribe ខ្ញុំអ្នកផងអរគុណច្រើន